Van de Beek phnya sa muay chu neak chat ka tu teu Oleganis Sokshia ka prakuot rovieng chomreuh chiet Holong nang chomreuh chiet Espanh ban banchop teu kal pi pel thmey thmey khana dae latthaphol nei ka prakuot keu totuol ban tram smar khnea 1 teu nang 1 kroy Donny Van de Beek rok krob bal ban neu neati ti 47 tam smar ku prakuot dae nom mok neu neati ti 18 doy laek kroy chop ka prakuot Donny Van de Beek mien tomnok chat cheung mon nang ban tomlie tha ke mien chumnea chat tha pet chea a chuay krom baisaich krohom man Manchester United ban pet chea man khan pruh ban banghan samattaphiep neu leu ti lien prakuot ruoch roal teu hai khraing prab teu kan bandai sa podamien kroy chop ka prakuot yuvachon voi 23 chnam rup neh ban nyei tha khnyom ku chea monuh neak dae mien ka atthmot tae khnyom ko trul ka pel velia banghan khluon neu leu ti lien kan tae chran kan tae loh doich khnie khnyom ket tha khnyom ban banghan oy krup khnie khoeng pi latthaphiep dael khnyom a chuoy krom ban hai ole taeng tae prab khnyom oy atthmot san hai khnyom taeng tae sdaap kot chneik tae pe nei khnyom ban banghan oy kot khoeng ពីអ្វីដែលខ្ញុំអាចធ្វើបានសម្រាប់ក្រុមរួចទៅហើយខ្ញុំគិតថាពេលវេលាដែលខ្ញុំតែងតែទន្ទឹងរង់ចាំនឹងមកដល់ក្នុងពេលឆាប់ៗនេះហើយនៅពេលដែលវាមកដល់ខ្ញុំនឹងមិនអោយឱកាសនេះរំលងបានជាដាច់ខាតគួររំលឹកផងដែរថាសម្រាប់រដូវកាល 2020-2021 នេះចំនួនថ្មី Van de Beek នៅតែមិនទាន់ជាប់ឈ្មោះជាជម្រើសដល់មួយអ្នកដំបូងសម្រាប់ការប្រកួតនៅក្នុងក្របខ័ណ្ឌ Premier League នៅឡើយទេពលគឺបង្ហាញខ្លួនបាន5លើកជាមួយនឹង Man U នៅក្របខ័ណ្ឌ Premier League សុទ្ធតែស្ថិតនៅក្នុងបញ្ជីកីឡាករបម្រុងតែប៉ុណ្ណោះកីឡាករបាសេឡូណាមិនព្រមកាត់ប្រាក់ខែតាមសំណើរបស់ក្លឹបនោះទេមិនមានការព្រមព្រៀងនៅការចរចារវាងក្លឹបបាសេឡូណានិងកីឡាករក្នុងការកាត់បន្ថយថ្លៃពលកម្មរបស់ពួកគេកំឡុងពេលមានវិបត្តិសេដ្ឋកិច្ចក្នុងស្ថានភាពជំងឺ COVID-19 នេះក្លឹបបាសេឡូណាបានខាត់បង់យ៉ាងធ្ងន់ធ្ងរនៅរយៈពេល71ឆ្នាំចុងក្រោយនេះហើយដោយសារតែទប់មិនបាននិងខ្ទង់ចំណាយក៏បានស្នើទៅកីឡាករទាំងអស់ឲ្យបន្ធូរបន្ថយថ្លៃពលកម្មដោយសរុបមកចោះសល់ត្រឹមតែ191លានអឺរ៉ូវិញដោយសម្រួលបានជាង100លានអឺរ៉ូបើធៀបនឹងការចំណាយពីដំបូងប៉ុន្តែការចរចាខាងលើមិនទាន់បានផ្លែផ្កាអ្វីនៅឡើយទេពលគឺបណ្ដាកីឡាករដែលមានអ្នកតំណាងមកធ្វើការជជែកមិនព្រមឯកភាពហើយបញ្ចប់នៅថ្ងៃពុធនេះដោយគ្មានការយល់ព្រមអ្វីទាំងអស់យ៉ាងណាមិញនេះមិនមែនកីឡាករដាច់អាហង្ការទាំងអស់នោះទេដោយពួកគេខ្លះក៏សូមពេលគិតដាក់ថ្ងៃផុតកំណត់ត្រឹមថ្ងៃទី23ខែវិច្ឆិកាដើម្បីផ្ដល់ចំណាយម្ដងទៀតក្នុងចំណោមនោះលីណែលមេស៊ីគឺជាខ្ទង់ចំណាយធំបំផុតហើយក្លឹបចង់ឲ្យមេស៊ីព្រមកាត់ថ្លៃពលកម្មដល់ទៅ 30% ប្រសិនបើបាសេឡូណាដោះស្រាយរឿងនេះមិនចេញនោះទេនោះនៅឆ្នាំក្រោយពួកគេអាចនឹងជួបបញ្ហាខ្សែធនហើយឬផ្លូវផ្សេងទៀតត្រូវបង្ខំចិត្តលក់កីឡាករសំខាន់សំខាន់ចេញពីក្លឹបDybala គួរតែដើរចេញពីស្រមោលរបស់ Ronaldo ហើយទៅធ្វើជាមេស៊ីថ្មី Polo Dybala ត្រូវបានអតីតនាយកជាន់ខ្ពស់របស់ក្លឹបប៉ាឡាម៉ូលោក Mauricio Samparini បានប្រាប់ឲ្យចាកចេញពីស្រមោលរបស់ Cristiano Ronaldo នៅក្លឹប Juventus កីឡាករសញ្ជាតិអាសង់ទីនដែលត្រូវបានគេស្គាល់ថាគឺជាខ្សែប្រយុទ្ធឆ្នើមមួយរូបនៅក្នុងរដូវកាលថ្មីមិនសូវបានចូលលេងពេញជើងនៅឡើយហេតុផលនឹងហើយទើបលោក Samparini បានយល់ឃើញថាការចាក់ចេញគឺជារឿងល្អបំផុតសាប៉ារីនីក៏ឡងមកធ្លាប់បានដាក់រហស្សនាមឲ្យឌីបាឡាថាគឺជាមេស៊ីថ្មីហើយប្រាប់ទៅកាន់ទូទូស្ពតកាលពីពេលថ្មីៗក៏ឡងទៅថាពេលណាខ្ញុំនៅតែគិតបែបហ្នឹងប៉ូឡូឌីបាឡាគេគឺជាមនុស្សល្អណាស់ដោយខ្ញុំមិនយល់ថាហេតុអ្វីមានមនុស្សជាច្រើនភ្លេចគេនោះទេការលេងរបស់គេគឺស័ក្តិសមជាមួយនឹងក្លឹបនៅអេស្ប៉ាញដូចជាបាសេឡូណានិងរៀលម៉ាឌ្រីដជាងបែបនេះដើម្បីល្អសម្រាប់ខ្លួនឯងគេត្រូវតែចាក់ចេញពីក្លឹប Juventus តែសំខាន់ត្រង់ថាគេតែងតែនិយាយប្រាប់ខ្ញុំថាគេនៅតែមានអារម្មណ៍ល្អជាមួយនឹងក្លឹបសេះបង្កង់ Dybala គឺជាជើងឯកពិតប្រាកដមិនមែនជាទូរងនោះទេហើយជាមួយ Juventus ពួកគេមាន Cristiano Ronaldo អញ្ចឹង Dybala ត្រូវតែចាក់ចេញដើម្បីទៅលេងឲ្យក្រុមផ្សេងតតាំងជាមួយនឹង Ronaldo វិញគ្រូជំនឿជាតិអង់គ្លេសព្រួយបារម្ភអំពីជំងឺវង្វេងវង្វាន់ដោយសារតែការលេងបាល់ទាត់ជំងឺវង្វេងវង្វាន់ជាប្រធានបទស្រាវជ្រាវមួយនៅក្នុងពិភពអ្នកសិក្សាពីទិន្នភាពទូទៅនៃបាល់ទាត់នៅក្នុងប្រទេសអង់គ្លេសក្រោយពេលវីរៈបុរសបាល់ទាត់អង់គ្លេសលោកសឺបប៊ីឆាលតនកំពុងតែព្យាបាលជំងឺនេះខណៈដែលជើងឯក World Cup នៃក្រុមជំនឿជាតិអង់គ្លេស5រូបបានស្លាប់ដោយសារជំងឺនេះទាក់ទិនទៅនឹងបញ្ហានេះផងដែរគ្រូជំនឿជាតិអង់គ្លេសលោក Gareth Southgate បាននិយាយកាលពីពេលថ្មីៗនេះថាលោកមានការព្រួយបារម្ភដែរចំពោះបញ្ហានេះខ្ញុំអាយុ50ឆ្នាំហើយខ្ញុំក៏ធ្លាប់តែបាល់ច្រើនផងដែរដូច្នេះហើយខ្ញុំព្រួយបារម្ភខ្លាំងណាស់ផងដែរលោក Southgate បានលើកឡើងថាយ៉ាងណាមិញលោកក៏ចង់បានដំណោះស្រាយឲ្យច្បាស់ច្បាស់ពាក់ព័ន្ធនឹងរឿងនឹងហើយលោកក៏អំពាវនាវឲ្យមានការគ្រប់គ្រងដល់ការស្រាវជ្រាវទាំងឡាយផងដែរការស្រាវជ្រាវមួយដែលមានត្រួតត្រងដោយសមាគមបាល់ទាត់អង់គ្លេសនិងសមាគមបាល់ទាត់អាជីពបានរកឃើញថាកីឡាករបាល់ទាត់ប្រឈមនឹងការស្លាប់ដោយជំងឺវង្វេងវង្វាន់ច្រើនជាងមនុស្សធម្មតារហូតដល់ 3.5 ដង
កូនសិស្សទាំង3ដែលរៀនម៉ាឌ្រីដត្រូវតែយកឲ្យបានដើម្បីក្លាយជាអធិរាជ10ឆ្នាំខាងមុខក្នុងរយៈពេល10ឆ្នាំកន្លងមកនេះរៀលម៉ាឌ្រីដទទួលបានជោគជ័យយ៉ាងខ្លាំងទាំងពានរង្វាន់នៅក្នុងស្រុកនិងឆាកអន្តរជាតិដោយរួមទាំងឈ្នះពានរង្វាន់ UEFA Champions League 4ដង La Liga 3ដងផងដែរហើយបើយើងតាម website Tribuna បានបង្ហាញឲ្យដឹងថាកីឡាករវ័យក្មេងចំនួន3រូបដែលរៀលម៉ាឌ្រីដត្រូវតែចុះហត្ថលេខាឲ្យបានដើម្បីសាងភាពជោគជ័យសារជាថ្មីម្ដងទៀតក្នុងរយៈពេល10ឆ្នាំខាងមុខនេះទៀតក្នុងនោះមានដូចជាទី1កីឡាករគីលៀនអេមបាប៉េចាប់តាំងពី CR7 ចាក់ចេញរយៈពេល2ឆ្នាំកន្លងទៅរៀលម៉ាឌ្រីដក្លាយជាក្លឹបដែលពិបាករកគ្រាប់បាល់បំផុតនៅអឺរ៉ុបហើយតារាវ័យក្មេងសញ្ជាតិបារាំងអេមបាប៉េប្រកាសនឹងក្លាយជាការបន្ថែមដ៏អស្ចារ្យចំពោះតំបន់ប្រយុទ្ធរបស់ក្រុមអធិរាជសទាំងល្បឿនទាំងជំនាញបច្ចេកទេសនិងការបញ្ចប់ទីអេមបាប៉េស័ក្តិសមបំផុតសម្រាប់ក្រុមរបស់លោកស៊ីនេឌីនស៊ីដានអេមបាប៉េបច្ចុប្បន្នមានអាយុ21ឆ្នាំដែលមានតួនាទីជាខ្សែប្រយុទ្ធស្លាបទាំងឆ្វេងនិងស្ដាំត្រូវបានគេប៉ាន់ប្រមាណថានឹងមានតម្លៃខ្លួនប្រមាណជា120ទៅ170លានអឺរ៉ូទី2កីឡាករអឺលីងហាឡានរៀលម៉ាឌ្រីដកំពុងតែស្វាស្វែងរកខ្សែប្រយុទ្ធជាក់លាក់មួយដើម្បីទៅជំនួសតំណែងរបស់ CR7 ដូច្នេះហើយគេជឿជាក់ថាខ្សែប្រយុទ្ធវ័យ20ឆ្នាំហាឡានគឺជាកីឡាករស័ក្តិសមបំផុតក្នុងតួនាទីនេះមួយរយៈចុងក្រោយនេះហាឡានគឺជាអ្នករកគ្រាប់បាល់នាំមកគេនៅអឺរ៉ុបដោយរកបាន27គ្រាប់ក្នុងការបង្ហាញខ្លួនត្រឹមតែ29លើកតែប៉ុណ្ណោះសម្រាប់ក្រុមបូរីសដតម៉ាន់ហាឡានបច្ចុប្បន្នមានអាយុ20ឆ្នាំដែលមានមុខតំណែងជាខ្សែប្រយុទ្ធដោយតម្លៃប៉ាន់ប្រមាណចំនួនប្រមាណជា70ទៅ100លានអឺរ៉ូទី3កីឡាករប៉ាយ៉តអូប៉ាមេកាណូវាមិនមែនជារឿងអាថ៌កំបាំងនោះទេដែលប្រធានក្រុមនឹងជាអ្នកដឹកនាំជាទីស្រឡាញ់របស់ក្រុមរៀលម៉ាឌ្រីដគឺសូជីអូរ៉ាមូសដែលកាន់តែខិតជិតទៅទីបញ្ចប់នៃអាជីពបាល់ទាត់របស់គាត់ជាការប្រសើរណាស់ដែលរៀលម៉ាឌ្រីដស្វាស្វែងរកកីឡាករមកជំនួសខ្លាចាស់រូបនៃខ្សែកាពីកណ្ដាលសញ្ជាតិបារាំងអូប៉ាមេកាណូត្រូវបានគេមើលឃើញថាគឺជាអ្នកជំនួសដ៏ស័ក្តិសមបំផុតដោយមានទាំងជំនាញដឹកនាំល្អបូករួមទាំងសមត្ថភាពកាពីដ៏អស្ចារ្យនិងមានក្បាលល្អនៅក្នុងការរកគ្រាប់បាល់ផងដែរអូប៉ាមេកាណូបច្ចុប្បន្នមានអាយុ23ឆ្នាំមានតំណែងជាខ្សែកាពីកណ្ដាលត្រូវបានគេប៉ាន់ប្រមាណថាមានតម្លៃចន្លោះពី60ទៅ85លានអឺរ៉ូស្ថិតិពីនៃបាល់ពេលនាងទីនៅព្រីមៀរលីកមានច្រើនជាងគេបំផុតប្រចាំរដូវកាលនេះការប្រកួតប្រជែងនៅក្របខ័ណ្ឌព្រីមៀរលីកនៅរដូវកាល2020-2021 នេះនៅណាក៏ទទួលស្គាល់ថាមើលទៅជក់ចិត្តខ្លាំងដែរព្រោះគ្រោះក្រុមខ្លាំងបែរជាធ្លាក់ទៅបង្គួរហើយក្រុមបង្គួរខ្លះបែរជាឡើងមកឈរកំពូលតារាងជាក់ស្ដែងនៅក្នុងការប្រកួតប្រជែងនោះបាល់ពីនៃ11ម៉ែត្រឬពេលនាងទីក៏ចូលរួមចំណែកបានជាច្រើនផងដែរហើយតាមស្ថិតិកងត្រា2អូបតាជូបានបង្ហាញឲ្យឃើញថាទើបតែរដូវកាល2020-2021នេះមានអត្រាផ្ដល់ជូនបាល់ពេលនាងទីខ្ពស់បំផុតគឺជាស្ថិតិនៅ78ប្រកួតក្នុងក្របខ័ណ្ឌព្រីមៀរលីកដែលឆ្លងកាត់កន្លងមកមានពេលនាងទី41លើកហើយដែលបានផ្ដល់ជូនបើធៀបនឹងកំណត់ត្រាចាស់មានដូចជា2020-2021មានបាល់ពេលនាងទី 0.53 លើកក្នុង1ប្រកួត2006-2007មានពេលនាងទី 0.29 លើកក្នុង1ប្រកួត2009-2010មានពេលនាងទី 0.29 លើកក្នុង1ប្រកួត2016-17មានពេលនាងទី 0.28 លើកក្នុង1ប្រកួតនិង2010-2011មានពេលនាងទី 0.28 លើកក្នុង1ប្រកួតTer Stegen ចង់បន្តដំណើរជាមួយនឹង Bacelona ជាបន្តទៀតក្រុមនាមានបុន Bacelona កំពុងតែរៀបចំវិធានការក្នុងការកាត់បន្ថយប្រាក់ពលកម្មសម្រាប់កីឡាកររហូតដល់ 30% នៃប្រាក់ពលកម្មដើមដើម្បីទប់ស្កាត់ការខ្សែធនព្រោះតែវិបត្តិហិរញ្ញវត្ថុក៏ប៉ុន្តែគម្រោងមួយនេះមិនទាន់បានសម្រាប់ជាផ្លូវការបាននៅឡើយទេទន្ទឹមនឹងនេះផងដែរអ្នកចាំទី Ter Stegen បែរជាមានស្ទាក់ស្ទើរនៅក្នុងការចុះកុងត្រាថ្មីជាមួយនឹងក្រុមរហូតដល់ចុងខែមិថុនាឆ្នាំ2025បើទោះបីជាដឹងថាអាចនឹងខាតបង់ប្រាក់ចំនួន2ក្លាប់រហូតដល់ 30% ក្តីដោយឡែកមូលហេតុដែលបណ្ដាលឲ្យអ្នកចាំទីសញ្ជាតិអាឡឺម៉ង់ព្រមធ្វើការសម្រេចចិត្តដោយមិនស្ទាក់ស្ទើរនោះគឺលោកចង់បន្តដំណើរនឹងឈ្នះពានរង្វាន់ជាមួយនឹងបាសាយូឆ្នាំទៅមុខទៀតក្នុងនោះលោកក៏បាននិយាយផងដែរថាបាសេឡូណាបានក្លាយជាផ្ទះរបស់ខ្ញុំក៏ដូចជាគ្រួសាររបស់ខ្ញុំផងដែរពួកយើងគឺពិតជាទទួលបានភាពសប្បាយរីករាយនិងកក់ក្ដៅខ្លាំងមែនទែននៅទីនេះទាំងនៅលើទីលានប្រកួតនិងក្រៅទីលានហេតុដូច្នេះហើយទើបខ្ញុំធ្វើការសម្រេចចិត្តបែបនេះខ្ញុំនៅតែចង់បន្តដំណើរជាមួយនឹងបាសេឡូណាយូរឆ្នាំតទៅមុខទៀតហើយគ្មានអ្វីដែលសប្បាយចិត្តដូចជាការឈ្នះពានរង្វាន់ជាមួយនឹងបាសេឡូណាសោះឡើយជាពិសេសទៅទៀតនោះអ្នកគ្រប់គ្រងនៅទីនេះតែងតែធ្វើឲ្យខ្ញុំមានអារម្មណ៍កក់ក្ដៅប្រៀបបីដូចជាគ្រួសារតែមួយថែមទៀតហើយខ្ញុំនឹងគ្មានថ្ងៃអាចបំភ្លេចវាបាននោះទេ
ស៊ុនមិនដែលគិតថាខ្លួនស្ថិតនៅក្នុងចំណោមកីឡាករឆ្នើមនៅព្រីមៀរលីកនោះទេខ្សែប្រយុទ្ធសញ្ជាតិកូរ៉េខាងត្បូងស៊ុនហុងមិនបាននិយាយប្រាប់បោះ ការកើបង្ហាញឈ្មោះខ្សែការពារកណ្ដាលឆ្នាំបំផុតនៅក្នុងប្រវត្តិសាស្ត្រព្រីមៀរលីកកាលពីពេលកន្លងទៅនេះលោកជេមីការកើបានទម្លាយឲ្យដឹងថាមានអតីតគូប្រជែងមួយរូបដែលលោកគិតថាគឺជាខ្សែការពារកណ្ដាលឆ្នាំជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រព្រីមៀរលីកខណៈដែលវីរៈបុរសរូបនោះគឺចនធីរីថ្លែងប្រាប់ទៅកាន់ថកស្ពតវីរៈបុរសនៃក្រុមហុងក្រហមលីវើពូលបាននិយាយថាសម្រាប់ខ្ញុំចនធីរីគឺជាខ្សែការពារកណ្ដាលល្អដាច់គេ
ំលងខ្លាំងមែនទែនទាំងដែលការពេតទៅគាត់គឺពិតជាពូកែខ្លាំងណាស់គួររំលឹកផងដែរថាជន់ធេរីបានខ្លះជាវីរៈបុរសនៃក្រុមតោឃីវឆែលស៊ីបន្ទាប់ពីចំណាយពេលអស់រយៈពេល17ឆ្នាំជាមួយនឹងម្ចាស់ទឹកដី Stamford Bridge ហើយថែមទាំងបានជួយឲ្យក្រុមឈ្នះពានរង្វាន់យ៉ាងច្រើនដូចជា Premier League 5ដង FA Cup 5ដង League Cup 3ដងនិង Champions League 1លើកជាមួយនឹង Europa League 1លើកផងដែរ